សួស្តីបងប្អូនទាំងអស់គ្នាជាទូទៅប្រធានបទដែលខ្ញុំលើកយកមកបកស្រាយវាពាក់ព័ន្ធទៅនឹងគំនិតក្នុងការធ្វើអាជីវកម្មដែលខ្លឹមហើយអ្វីដែលខ្ញុំបដោតខ្លាំងជាងគេគឺខ្ញុំបដោតទៅលើអាជីវកម្មលើអនឡាញណាបងប្អូនប្រធានបទនៅវីដេអូនេះគឺខ្ញុំចង់លើកឡើងពីឱកាសក្នុងការប្រមូលអតិថិជនជាមួយគ្នានឹងវាមានពិតប្រាកដមែនណាខ្ញុំអត់ចេះតែបន្ថែមទេគឺវាមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានផងដែរអញ្ចឹងឥឡូវខ្ញុំនិយាយពីឱកាសសង្ខេបបងប្អូនដឹងទាំងអស់គ្នាហើយថាបច្ចុប្បន្ននេះថ្មីកន្លងមកក៏ដោយនិយាយរួមទៅតាំងពីវិស័យអនឡាញផ្ទុះម្ដុំកូវីដមកក្រោយនេះគឺបងប្អូនមានឱកាសក្រុមហ៊ុនតូចក្រុមហ៊ុនធំឯកជនអ្នកលក់អនឡាញម្នាក់គឺមានឱកាសក្នុងការផ្សាយឲ្យអតិថិជនស្គាល់បងប្អូនដូចគ្នាអញ្ចឹងខ្ញុំថប់តិចគិតថាបងប្អូនចាប់យកឱកាសនេះឲ្យមែនតែនពីព្រោះថាទៅអនាគតយើងមើលអត់ដឹងទេថាតើយើងមិនដឹងជាមានឱកាសទៀតឬអត់ទេមិនមែនខ្ញុំមានន័យថាទៅថ្ងៃអនាគតខ្លីក៏ដោយវែងក៏ដោយគេលុបបណ្ដាញសង្គមចោលទេប៉ុន្តែវាអាចជាទំនោរសង្គមរបស់យើងដែលគេលែងសូវចង់តាមដានរវីរវល់ទៅនឹងអ្នករស់ស៊ីទៀតហើយគេធុញហ៎អញ្ចឹងគេគ្រាន់តែលេងបណ្ដាញសង្គមតាក់ទងទៅគ្នាឬក៏លេងមួយបែបផ្សេងខុសពីឥឡូវអញ្ចឹងណាជាក់ស្ដែងដូចជាប្រទេសខ្លះនៅអាស៊ីរបស់យើងហ្នឹងការលេងបណ្ដាញសង្គមរបស់គេគឺគេអត់សូវបដោតទៅលើរឿងពាណិជ្ជកម្មរឿងអីទេណាគេលេងបែបកំសាន្តបែបអីចឹងទៅអញ្ចឹងនេះជាឧទាហរណ៍ដែលអាចឲ្យបងប្អូនសម្លឹងមើលឃើញថាអនាគតទៅវាអាចនឹងមានការប្រែប្រួលក្នុងការលេងអញ្ចឹងឥឡូវនេះក៏គ្រាន់ជាឱកាសអញ្ចឹងបងប្អូនគឺប្រឹងប្រែងប្រមូលអតិថិជនភាគរយដែលខ្ញុំគិតថាបងប្អូនគួរតែប្រឹងប្រែងក្នុងការប្រមូលអតិថិជនគឺខ្ញុំឲ្យបន្ទុកដល់ការខិតខំប្រឹងប្រែងគឺបែបទៅ 90% ណាបងប្អូនគួរតែខិតខំប្រឹងប្រែងពីព្រោះបច្ចុប្បន្ននេះបងប្អូនផ្លេចខ្លួនដោយផ្ដោតសំខាន់តែទៅលើការផ្សព្វផ្សាយធ្វើម៉េចឲ្យទៅលក់បានអញ្ចឹងខ្ញុំតាក់ទងនឹងចំណុចនេះការមួយគឺផ្សាយធ្វើម៉េចឲ្យគេស្គាល់បងប្អូនមួយទៀតធ្វើម៉េចឲ្យទៅលក់បានអញ្ចឹងខ្ញុំភ្ជាប់ទៅត្មងពីគុណសម្បត្តិហើយនឹងគុណវិបត្តិឬក៏ចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានរបស់វារឿងដែលយើងអាចរកស៊ីលើអនឡាញលើអីបានហ្នឹងគឺដែលខ្លាំងគឺបងប្អូនចេះវិភាគហើយវិភាគឲ្យត្រូវចំណុចដែលជាចំណុចគួរធ្វើចំណុចវិជ្ជមានគឺបងប្អូនផ្សាយអំពីជំនាញអំពីផលិតផលអំពីលក្ខណៈពិសេសលក្ខណៈល្អរបស់ខ្លួនដែលជាអ្នកលក់ឧទាហរណ៍ថាស្មោះត្រង់ទទួលខុសត្រូវបងប្អូនឃើញស្រេចហើយសប្តាហ៍ថ្ងៃកាលណាអ្នកណាមួយនិយាយទៅលើអនឡាញជាសេវាជួសជុលក៏ដោយជួសជុលឡានលក់នេះលក់នោះក៏ដោយអីក៏ដោយផ្ដល់សេវាកម្មនេះសេវាកម្មនោះក៏ដោយឲ្យតែគេធ្វើមកជាលក្ខណៈជំនាញហើយច្បាស់លាស់បងប្អូនឃើញមានគេចូលមើលច្រើនហើយគេទុកចិត្តនឹងខ្ញុំចង់និយាយកន្លែងហ្នឹងខ្ញុំចង់និយាយពីចំណុចហ្នឹងបាទអញ្ចឹងយើងឲ្យគេទុកចិត្តបានលុះត្រាតែយើងនិយាយអំពីថាអូចំណុចនេះយើងមានជំនាញយើងអីមើលទៅគេមើលដឹងអាហ្នឹងហើយដែលបង្កប់នៅទំនុកចិត្តដល់អតិថិជនអញ្ចឹងអមជាមួយនឹងការផ្សាយនៅទំនុកចិត្តហ្នឹងគឺបងប្អូនសំបានអតិថិជនខ្លឹមរបស់ខ្លួនហើយចុងក្រោយខ្ញុំនឹងនិយាយថាអតិថិជនខ្លឹមមិនខ្លឹមមិនគឺធម្មតានៅពេលដែលយើងផ្សាយហើយគឺយើងបានអតិថិជនខ្លឹមរបស់ខ្លួនហើយមិនអញ្ចឹងហ្នឹងគឺជាចំណុចល្អដែលបងប្អូនគួរតែផ្សាយអំពីខ្លួនឯងរឿងហ្នឹងចំណុចដែលជាចំណុចអវិជ្ជមានវិញគឺបងប្អូនផ្លេចខ្លួនគិតតែធ្វើម៉េចផ្សាយលក់ដូរឲ្យបានធ្វើម៉េចលក់ឲ្យបានបែបហ្នឹងគឺបងប្អូន
mình men xong tệ để chôn oi nâu chuông vậy cho mỗi luôn thế bạn nắng cứ đi đâu tệ chôn máu thứ mấy là mày lụi bán lụi rụi hái cái bình chất với mình bình chất nắng khi tam đàn bóng bồn bật to rồi mình tam đàn bóng bồn bật to lại lưỡi kê tới nắng cứ ở đây nắng kia chỉ chìm nói à bị chìm miên hai cái bị nắng vì miên bánh hà xây to là tiệt chạy tô nương sầm mặt phim đồng ca lụt đô đồng bóng bồn nổ to thả bóng bồn là miên sầm mặt phim đồng ca lụt đô anh chẳng tới cái ót chắp rõm cái ót ấy chẳng tới miên đây thằng bóng bồn miên sầm mặt phim đồng ca sai đồng ca ấy chẳng cái ót chắp rõm ấy anh nắng có bóng bồn ót bán là tệ chuồn đài chẳng như vậy đấy nhom ai về tha bia đôi chiếc trong bật áo từ lư nẹt này miên sầm mặt hiệp tệ tia nhà tệ để chôn màu bàn tay đập tệ tia màu năng ánh cứ miên pi chùm rửa ti muối cứ tục tệ để chôn nắng chào là tam tận nào tới chùm rửa ti pí cứ hỏi tệ để chôn nắng đi thập bình chặt control lành bóng ồn nên là bóng ồn làm đó là từ nóc chặt ở kỳ chẳng nâng khi chị nói về chữ miên nâng chữ nói về chữ miền mà dương cha tại vô mà ở tại ban lúc ở đâu ở tại ban chẳng tới nâng cứ nhưng ai gì thay chị chữ nói về chữ miền viết ban men cả lục đô bàn tay tệ đi chôn nó men chè tệ chôn khầm tệ hay chữ nói tí phí cứ chữ nói đại vào một ban là tệ chôn khầm bóng ôn đã đăng tha tệ chôn khầm miền bây giờ từ cào tiệt chả nó ủ họ tha cốt ai từ pram mình thẹn conครูซาก็เอามาเต็งยืนต่อเทียบจังโดยสายตุ่มนกจัดจังสรุปสักได้มาจงกล่าวคือเยี่ยมวิคลัมแต่เด็กจนได้คลัมแต่จนได้คลัมคือแต่เด็กจนได้ยมจีโฮไฮมองนั่งให้ได้บอกว่าบ้านบางไฮเนื้อการทำสมัครเทียบเปิดประกอบการตัวตัวเติมเปิดประกอบจะบ้านหลวงเราบอกบางปอนหนังบางปอนหนังบ้านแต่เด็กจนคลัมตามหนังได้hay bảo sân chia mình du ấy ọt đăng tha ô rô xí tam bích cứ chỉ can so mà để chôn ta và pคือไม่เอาแต่ลูกบ้านนั่งติแต่จนอดคลำเตะคลำบาสระไปใครมาตอนแต่บองปโอนไม่มีแหละขณะพิเศษไอ้ห้อยบ้านชีกีตามด้านบองปโอนโอ้แต่เขาบอกลุเครื่องมันละลุไอ้จังคือบองปโอนลุละอว่ามันละบองปโอนปรับเกทำมันละอันนั้นอ่ะแต่เพื่อเกจองจำบองปโอนบางคนโยนอะไรนั่งจังการโรสีบาสันเชียบางคนดังบางคนมันเป็นการเทปะให้บางคนเรียนบางการแต่เด็กจนคลับจับตังปีบางคนกีตามด้านบางคนตื่นในเรื่องออนไลน์nhéจังวิดีโอนี้ยังกึศทางกรุบกรอนให้สำหรับบางคนจำจุดนี้ในวิดีโอคราวๆติด